សូមក្រាបថ្វាយបង្គំសម្តេចព្រះអៃដាមលោកជំទាវអស់លោកស្រីទស្សនិកជនជាទីគោរពនិងជាទីមេត្រីកម្មវិធីនេតិវប្បធម៌នៅសប្តាហ៍នេះសូមលើកយកនៅទិដ្ឋភាពនៃការប្រពំមហោស្រពវងភ្លេងអរិយដោយបានការអញ្ជើញចូលរួមពីវងភ្លេងអរិយនៃបណ្ដាខេត្តមួយចំនួនដែលមានទិដ្ឋភាពដូចខាងក្រោមនេះសូមគោរពជូនការប្រគំវងភ្លេងអរិយរបស់ខេត្តរតនគិរីThank you.
គោរពជូនការប្រគំវង់ភ្លេងអារក្សរបស់ខេត្តពោធិ៍សាត់
អ្ហ៎
អាចចាំអញ្ជើញអស់លោកមកថ្ងៃនេះព្រោះថាឥឡូវនេះក្នុងស្រុកក្នុងភូមិរបស់ខ្ញុំបានហ្នឹងឯងត្រូវជួបប្រទេសនៅគ្រោះរាំងស្ងួតក៏ចឹងអញ្ជើញអស់លោកមកជួយមើលកូនចៅនៅក្នុងស្រុកភូមិណាអស់លោកតែឯងដល់រឿងចឹងឯងបានតែឃើញដល់យើងឯងនេះតែឯងចាស់ក្នុងភូមិឯងចូលយើងយូរឆ្នាំហើយតាអីតាចុះតែឯងដឹកនាំក្មេងធ្វើណាបើចង់ឲ្យបានសុខសប្បាយទេធ្វើយើងរាល់ឆ្នាំទៅអានឹងវាបានសុខហើយអាចបាទអស់លោកដាច់គូឥឡូវនេះឲ្យតែកូនចៅបានសុខសប្បាយមកកូនចៅនឹកឃើញធ្វើពីមុនមកកូនចៅចេះថារវល់ពេកភ្លេចនឹកឃើញអស់លោកដាច់គូដល់ជួបប្រទេសនៅគ្រោះរាំងស្ងួតអញ្ចឹងហើយសัตว์មន្តាជ្រូកគោចេះគេកើតជំងឺក្នុងស្រុកភូមិអញ្ចឹងក៏តពូអ្នកស្រុកអ្នកភូមិនឹកឃើញអស់លោកដាច់គូក៏យាងជើញមកហ្នឹងណាអីទេអូមានអស់លោកបាទដាក់ទីមកនេះបានជួបឯចោតចាប់កូនព្រឹកនឹងសុបាយហើយអូយតែកូនចៅសុខសប្បាយជួបព្រោះខ្ញុំដល់កូនចៅអស់លោកដាច់គ្រូបាទអែមអែមហ្នឹងកូនចៅអត់មានដាក់មិនអីទេអស់លោកចឹងឃើញពេជ្រពេលមើលមើលកូនចៅបានញៀតកាន់ផ្សាយសពគ្រប់នេះការសាហាវអូត្រូវការហ្នឹងអាហ្នឹងកតុនបាក់កហ្នឹងមិនដែរដាច់ព្រោះបាទអញ្ចឹងឃើញបាទអត់អីទេកូនចៅនឹកឃើញដាច់គ្រូនឹងបាទអានឹកសុខសប្បាយទៅបាច់ភ័យទេបាទហេងកាល់ហេងកាល់ភ្លៀងមកហេងកាល់ភ្លៀងមកខ្លាចតែភ្លេចទៅតែខ្លាចតែលិចទៅហើយតាយើងខ្លាចតែភ្លេចអត់ទេអូដល់ល្មមកូនចៅធ្វើដំណាំធ្វើស្រែចម្ការបានល្មមកុំអោយលិចលិចឲ្យលួយខូចអស់ទៀតដែរអាចឹងអាយគូនចឹងមកជួបកូនប្រាក់តែព្រៀបកូនចាប់ហើយតាចង់ត្រឡប់ទៅវិញអូចឹងអញ្ជើញតាលួងអញ្ជើញទៅវិញណែបាទចឹងសូមអញ្ជើញគ្រូភ្លេងជូនណៅតាលួងត្រឡប់ទៅស្រុកវិញyeah
យចែកចាយអពុទ្ធចៅតាលោកអាចាយមួយម្នាក់អមួយម្នាក់អើយតាលោកអាចាយមួយម្នាក់អមួយម្នាក់តាលោកយ៉ាងទៅតបតបអត់ទៅឆ្ងាយតាលោកយ៉ាងទៅសុំយ៉ាងលោកជួយទៅវិញឲ្យខ្ញុំអានសុំអនុវ័យចិត្តទៅវ័យចិត្តណាយអរៀងណាយតាលោកអាចាយថែរតាអកូនចៅអើយតាលោកអាចាយថែរតាអកូនចៅដោយពេលវេលានៃកម្មវិធីនីតិវប្បធម៌ឈានចូលមកដល់ទីបញ្ចប់សូមសម្ដេចទ្រង់អៃដាមលោកជំទាវអស់លោកលោកស្រីរងចាំទស្សនានៅកម្មវិធីនីតិវប្បធម៌ដែលនឹងបង្ហាញជាបន្តទៀតនៅមហោស្រពវង់ភ្លេងអារក្សនៅសប្តាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលនៅគណៈនេះយើងខ្ញុំទាំងអស់គ្នាដែលជាក្រុមការងារផលិតនៅកម្មវិធីនីតិវប្បធម៌នៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈសូមអរគុណសូមគោរពលា